ក់នៅក្នុងបន្ទប់ដែលមានដីកខ្វក់ហើយមានតែបង្អួចមួយដែលនៅពោះបំផុតដែលគ្មានដំណាអាចឡើងរួចនៅក្នុងបន្ទប់គឺវាទទេមានប៉ែលមួយទីនោះក្តៅហើយស្ងួតប៉ុន្តែសីហាមិនទទួលបានប្រភពអាហារនិងទឹកផឹកព្រៀងព្រៀងឡើយគាត់មានពេលតែ2ថ្ងៃប៉ុណ្ណោះដើម្បីហែកគប់ប្រសិនចេញមិនបានគាត់នឹងស្លាប់យើងដឹងថាអ្នកគិតអ្វីប៉ុន្តែមិនអាចទេជីកធ្វើរូងវាមិនមែនជាជំរឹះនោះទេវាចំណាយពេលលើស2ថ្ងៃទៅទៀតតើសីហាគាត់អាចចេញពីបន្ទប់បានដោយរបៀបណាតើអ្នកស្មាននឹងធ្វើអ្វីបើអ្នកធ្លាប់ដឹងអ្នកប្រកបជាឆ្លើយបានតើមិនធ្លាប់ដឹងទេយើងនៅមានពេលសម្រាប់គិតកុំភ្លេចអ្នកអាចចេះស្តុកដើម្បីស្គប់ទុកពេលយូរជាងនេះសម្រាប់ពិចារណាគាត់បានប្រើប៉ែលរបស់គាត់ជីកដីពូនជីកដំបូកនៅក្រោមបង្អួចរួចតង់វាឡើងតាមបង្អួចនោះរត់គេចចេញពីគុកបានហើយកុំភ្លេច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗផងណា